đã là ổ bà xa hay. Con chẳng bà bà thay. Con bán chụp nợ bóng sợi thoa bà nè. Đại quạt miên chật mê ta. Cả rần nà. Sẵn đọc bà này đó con. Mình tha nẹ nà kết bạp nà chung bộ con. Mình mà con khăn rụp hiệp bạp nà nụ tì. Mong ơn. Quạt tay tay bằng hành ca xe lạnh. Nâng cái đây mê ta chung bộ con cổ bê tiếng ơn. Lục bê. Con bán chụp nâng mà nụ lỡ hay. Con mà nặng xe tha con bán chụp nâng mà nụ lỡ bạp nê nụ tên nà lục bê. Chị khả ai thầm ấy. Đại bóng tiếp tục tình mô bíp xa tầm nướp xâm rạp ai. Này, xa lãnh tí. Bóng ôm. Bóng mình cua châm này ai chẳng chẳng này châm buộc châm tí. Xâm lệ bóng bẹ đại bóng ai châm rọt đông. Cứ viết chế bà con khăn bay ta hai. Đại bóng sẵn đọc ra này châm buộc nhung. Xâm lệ bóng bẹ thay thay bạp ni. Cứ viết mình xạ xâm nâng châm tí. Bong cô ta tục bài khuôn anh cho nè. Bố cái xâm đánh bụt tập bật nè. Bạp này hay. Bạn chị bằng ốm. Cách thả viết chị bằng nụ lỡ. Bằng nụ lỡ đâu chị viên nè. Bà miết đầm bài vinh á. Cứ rồi lùi. Chính chạy tất cả xịt tất tiết. Nè. Bong tính xâm rạp lương. Lương mình mến cạt mau. Đang bay bài khả ai cha cha. Đại bong này nè. Bà mắn thay môn. Đại bóng ai phương. Bà cả ai đại bóng nu. Đại xa tại bóng. Mình toàn bàn tính thầm ai. Tại bên đi. Bóng tính xâm rạp phương nè. Bóng ôm. Bóng là ô khăn bê hay. Thôi ai chung rỉ khuôn nè. Bóng là ô khăn bê. Ai thôi ai nạ đất tay kê mơ mơ thay. Công khó phá bị nạ đất tay. Kê mơ mơ chẳng mấy. Dương công khóa bị cơ sai phần này bộ kê. Xong khăn, dương mình mênh ruột đạm bay kê tê. Cứ dương ruột đạm bay thơ vơ chức luôn rồi bỏ dương ná. Thằng ngày ní á, bọn ôm ai cả ai phía. Thằng ngày sai chứ, bọn ôm mình ai bắt đây viết ta mà đông tế. Bọn ôm ơi ơi bọn ôm. Cái nhóm ní á, sơ tệ kẹt bạch đông sạp rồi hay. Cùng toàn sạp ấy. Cô ta nở chăm mơ thả. Ta niêng nâm luôn lỡ mà nạ ní á. Việt thơ sẽ khắc đã bằng ôm ta từ tiết. Mình từ thơ sẽ tới. Cứ vía nâng xịp ở đây là bằng ôm nâng á. Hứa cả đặc trật ná. Bị trắng này dây tơ sẽ đập chưa tê. Mình dê mà nhắc mà nhọn đôi viên nha. Ba chỉ chưa xong. Hứa bằng ôm ơi bằng ôm. Cái nhầm ác con khắc nạ bằng ôm. ពេលទឹកមុនទាំងគួយលេខក្នុងសួនយកអារម្មណ៍ឌីហ្សាញមកឲ្យថ្មីថ្មីបន្ទាប់មកពួកម៉ាក់បបួរទៅជីមនឹកបាយសួននោះទៀតហើយបើថ្ងៃនេះវិញគិតចង់ណាស់ shopping មើលក៏អាចនៅមកនៅខាងក្រុមហើយអាចឆ្លៀតពេលទៅប្រជុំនៅម្ដងនោះបានទៀតចំណេញពេលវេលាមែនតើទៅពេលល្ងាចជិះពេលសប្បាយទៀតហើយអ្នកជិតខាងគេពឹងឲ្យជួយរៀបចំ surprise birthday ឲ្យគ្រួសារគាត់
រំភើបជំនួសគូនេះហ្មងហើយកន្លែងទាំងនេះអូក្រេខុនដូរបស់ខ្ញុំមានទាំងអស់នៅទីនេះមានម៉ាសេតហើយទាំងនេះជា lifestyle មាននៅក្នុងអូក្រេខុនដូរអញ្ចឹងចង់បានអីទៀតកោះអូក្រេខុនដូរថ្ងៃនេះមួយខែត្រឹមតែ758ដុល្លារតែប៉ុណ្ណោះกินชาตระเจะสำเลงสงันลิซีอินเวอร์เตอร์สำใจเพลิงจี้ห้าสพิรอยมาสิ้นตระเจะออกบังพอดสำหรับเนี่ยนังครัวสาได้กินก้นอภิประเทศญี่ปุ่นเสวากรรมเชียนมุกเกเทพีน้อมมาในเพียบจุกใจโปกาดิสเฟตเพื่อเสจอียงในหล่อจิ้งกี้บอมพอดในประเทศญี่ปุ่นโปกาดิสเฟตเพื่อเสจปลอดอียงในบอมเป็นจิตติดของร่างกายบัญชาประหารจิ้งกี้โปกาดิสเฟตปลอดในสกปรกหล่อจิ้มวยอียงขยมสัญญาแท้ขยมนั่งบรรทุกไอ้บังอมขอจัดดีขยมสลายบังอมตัวใบเจ็ดนี้ขยมมันเมียนบ้องใส่บังการโดยเกมเมนแต่เป็นนี้ขยมมันแต่ตัวอารามวยนี่ให้ก็มันเพิ่มจัดไอ้ดอกถนัดนี่เป๊นิ่งปลุกใต้นิสัยนั่งกระไดสลังประหารจะยิงบ้านสร้างบอลไปจิตบอลมาจมูกนี่ให้นับเพลิงอ๋อก็หนักบังออมอุ้ยบังออมมวยบังออมปัดจีกระไดจัดนะกระไดอย่างนี้มันสมานังปรับการปัดให้กวาดมันพร้อมเชื้อขย่มติ๊กบ้าบังอ้อมกวาดมันเชื้อยังก่อนนายสกิมตายมาดองเต้ไอ้ไปจับเรื่องกัดท่านนายสกิมวิ่งจับมันจังไงเรื่องคลาสยังนายสกิมก็วิ่งจับตายเรื่องคลาสติดนะบ้ายังนายสกิมวิ่งกันตระเรียดดาแทนบังอ้อมไหมกวาดมันได้ควาลคลายบัดบังปัดได้ติ๊กแต่ขย่มเนี่ยวิ่งควาลสไนฮะตุ่มรอมแต่สร้างล้างมาดอเป็นนี่คือเวียเหมือนมันมาทั้งไงหรือก็มามองเตะไว้ตุ่มรอมแต่สลังขี้บ้านเนี่ยเวียขัดไปไปเลี่ยเวียขัดแตงถึงมดตุ่มรอมแต่บ้านสลังขี้มาดอเป็นนี่ให้ตุ่มรอมแต่รุ่นได้ถึงมือขี้บ้านเนี่ยเวียจูบไอ้คล้ายให้เนื้อเป็นไอ้จูบไอ้คล้ายเนี่ยเวียฉลองกัดเรื่องรายจีจราณมาจะอัดจอนกับรัตนานุยังไงขมิ้นแปะนะแต่สะดำจอล้างเตะบังออมกวาดมาได้กัดคลายบัดมองไปได้เตะตายเจิงในเวียคลั่งโดยฉันเนี่ยยังใกล้แต่เราไปที่กาเปียระบาดเจิงแต่ห้ามคนไม่ใต้มนุษย์เพราะนู้เจิงห้ามมนุษย์ระบาดเจิงเหมือนบ้านเต้แต่บ้านเส้นเจมีนมนุษย์ใส่ไหนได้เมียนจับจ้องมาแตะมนุษย์เพราะระบาดเจิงเจิงกู้แต่จัดกาเวียเต้จ้องจัดกาอย่างไรฟื้นไอ้ประเด็นปะด้าไปจัดเมียนโตนะเว้ยก็เหมือนจำบัญญัติไอ้ทุนได้เถื่อไอ้เด็กกระทาเถื่อไอ้เวียตรอมรู้เนื้อตีนี้ติดเหมือนบ้านให้เธอไอ้วีได้เจ้งเตะแต่ครูนไอ้ยี่ใส่แกนะเว้ยโอ้ยครั้งอังกรังจัดการเวียเชี่ยจิมเฮียนอ่ะมองสันจ้ะตรำแต่งกรองนั้นกระทาเวียชอบในที่นิ่งจังไงอังกรังนี้
វាមិននៅទីនេះអញ្ចឹងយើងគួរតែឲ្យមេអង្ក្រងវាមកកន្លែងនេះទេហើយស្រីម្នាក់នេះវាខ្លាញ់អង្ក្រងអញ្ចឹងហ៎ចុះវាខ្លាចអីទៅគឺវាខ្លាចបងអមហើយចុះអង្ក្រងនឹងបងអមវាពាក់ព័ន្ធស្អីនឹងគ្នាទៅឯងនេះប៉ាត់ជាល្ងងមែនក្រៅពីល្ងងហើយខួរក្បាលថែមទាំងស្ពឹកទៀតនាងលាក់នាងផាឲ្យតែពេលផានការធំឲ្យយើងជាអ្នកចាត់ការរហូតនៅយូរមិនបានទេទៅវិញល្អជាងដើរលឿនមកហើយហើយតែណាគឺតរបងភៀបនឹងណាបងភៀបប្តីបងអមនឹងឯងអើហើយអញគិតថាបងភៀបនឹងជាប្តីរបស់ពួកឯងឯងអើហើយតរគាត់ធ្វើអីអូយនាងឯងនេះនាងឯងនេះមិនក៏កាន់តែគិតកាន់តែងងអីខ្លាំងយ៉ាងនេះគឺតដាក់នុយឲ្យត្រីនឹងណាឲ្យត្រីវាតបាក់នុយដើម្បីឲ្យបងអមនេះគាត់មកកាច់សន្ទូចចោលតែម្ដងយល់ទេអត់ជឿមិនយល់ទេបើមិនយល់ទេគឺចាំតែមើលទៅបានហើយហេនោះមកហើយនៅស្ងៀមអេនួនផាឯនេះក៏ដូចខ្ញុំទេថាអូនភ្លើងគេអាចជាស្រីក្រមុំដែលស្អាតឯងគិតមើលគ្រាន់តែខ្ញុំដាក់កាត់បន្ទប់របស់គេក្លិនខ្លួនឡើងឈ្ងុយឈ្ងប់មនុស្សស្រីអីណោក្រអូបអីក្រអូបយ៉ាងនេះມັນទាំងបាញ់ទឹកអប់ផងក្រអូបឈ្ងុយឈ្ងប់យ៉ាងនេះទៅហើយត្រឹមជើងនេះណាជាមនុស្សស្រីគ្រាន់តែស្រូបក្លិនឈ្ងុយមួយនេះណាស្ទើរតែលង់បែកដងចង់ស្លាប់បាត់ទៅហើយចុះតម្រាំតែមនុស្សប្រុសវិញនោះអូមែនហើយខ្ញុំក៏យល់អញ្ចឹងដែរសំណាងហើយដែលខ្ញុំមានប្តីហើយកុំអីណាខ្ញុំនឹងលងស្រឡាញ់នាងគេនឹងគិតថាស្រីស្រឡាញ់ស្រីបាត់ទៅហើយមែនទេលាក់នួនត្រូវហើយស្រីស្អីក៏ល្អល្អយ៉ាងនេះម្លេះណោនេះណាបើមិនប្រាប់ថានាងនេះជួបវិបត្តិធ្លាប់ជួបរឿងសោកសៅខ្ញុំអាចនឹងគិតថានាងគឺជាទេពធីតាម្នាក់ធ្លាក់ពីលើឋានសួគ៌មិនខានទេអូយប្អូនធាត់របស់បងអមនេះណាល្អអីក៏ល្អយ៉ាងនេះសាច់រលោងក្លិនក្រអូបនេះអាចជាស្រីនៅស្អីទៅណោណែកុំនិយាយព្រាបដាក់អេបងភីស្មានឯហើយបើមិនទាន់សម្រានទេអីនឹងហើយមិនតងគេងទេអញ្ចឹងរាត្រីសុខស្ដីអ្នកបងភៀបពួកខ្ញុំនាំគ្នាទៅសម្រាប់មុនហើយឃើញទីទីបំផុតស្រមោចវាក៏មករកស្កឲ្យទាល់តែបាន
នេះនំចៅនេះលោកយាយលោកតាណែលោកយាយចូលចិត្តឲ្យនំចៃញ៉ាំខ្ញុំបារម្ភកូនខ្ញុំនឹងមានជំងឺពុកធ្មេញមែនហើយអាហារទាំងនោះវានឹងកកជាប់នឹងចន្លោះធ្មេញដែលអាចធ្វើឲ្យធ្មេញពុកបានសារល្បងប្រាក់ Colgate ផ្សំពី Fluoride ជួយឲ្យធ្មេញរឹងមាំនិងការពារជំងឺពុកធ្មេញអបារម្ភពីជំងឺពុកធ្មេញ Colgate ការពារមិនឲ្យធ្មេញពុកយ៉ាងមានប្រសិទ្ធភាពរដូវក្តៅនេះទោះជាចង់សាក់តឹងពេញមួយថ្ងៃក៏ហ៊ានទម្លាក់ដែររីចៃរីចជួយធ្វើឲ្យស្នាមសក់បាក់ថយចុះសក់កាន់តែទន់រលោងនិងមានទម្ងន់រីចៃបើសិនអ្នកផ្ដាសាយញ៉ាំប្រកូលផ្ដាសាយឆាប់ជាហើយបើអ្នកឈឺក្បាលឥឡូវនេះយើងមានប្រកូលបំបត្តិការឈឺចាប់ឆាប់រហ័សនិងពូកែស័ក្តិសិទ្ធសម្រាប់ការព្យាបាលឈឺក្បាលរង្វាន់មហាសាលរដូវកាលថ្មី2ឆ្នាំដុតថ្មីដោបូគូផ្កាឈូ2លុយសុទ្ធ20លានរៀល50រង្វាន់ម៉ូតូហុងកាគ្រីប50រង្វាន់ទូរស័ព្ទដៃ iPhone X 50រង្វាន់និងឆ្នាំដុតថ្មីទីច្រើនរង្វាន់ទៀតលោកអ្នកគ្រាន់តែបើកប្រអប់ឆ្នាំដុតថ្មីដោបូគូផ្កាឈូ2ហើយកោស្ទីកឺក្នុងប្រអប់រង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់និងខ្លាយជារបស់អ្នកសូមបញ្ជាក់ថារង្វាន់ឆ្នោតកោឆ្នាំដុតថ្មីដោបូគូផ្កាឈូ2គឺមានតែនៅក្នុងប្រអប់ឆ្នាំដុតថ្មីតែប៉ុណ្ណោះឆ្នាំដុតថ្មីដោបូគូកាឈូ2ជាឱសថជួយសុខភាពថ្មីរបស់លោកអ្នកទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេផែនការរបស់យើងកំពុងតែដំណើរការទាំងរលូនហើយរលូនស្អីគេបងភៀបនៅឈរមាត់ទ្វារបន្ទប់នេះអញហៅថារលូនទេតែខ្ញុំយល់ថាបន្តិចទៀតទ្វារនៅបន្ទប់នេះអញនឹងរបើកចាំបើទ្វាររបើកហើយគេធ្វើយ៉ាងម៉េចបន្តទៀតជំហានដំបូងគឺយើងត្រូវទៅទម្លុះទ្វារបងអមដូចគ្នាឲ្យបងអមគាត់ឃើញអ្វីដែលគាត់នឹកស្មានមិនដល់មិនថាវាស្ថិតនៅក្នុងហេតុការណ៍បែបណាទេកណ្ដាស់ជប់អាត្រៀតបាត់នេះប្តីរបស់គាត់មករកវាដាក់បន្ទប់តែគាត់អាចធ្វើចិត្តបានដែរទេបើសិនជាគាត់ពិតជាគ្មានការប៉ះពាល់អារម្មណ៍បន្តិចណាសោះនោះប្រហែលជាយើងនេះក៏ល្មមនឹងអស់ចិត្តលើបងអមដែរតែចាំមើលឲ្យប្រកាសសិនទៅថាទ្វារបន្ទប់របស់នាងភ្លើងងាកវារបើកដែរឬអត់បើវាមិនរបើកទេណាក្រុងដែលអញទៅកាច់ហើយខំស្បាយយើងមុននេះវានឹងខ្លាចជារឿងអសារបងស្រីមាយាម្នាក់ម្នាក់ដូចជានាងភ្លើងនេះណាប៉ះជាមួយនឹងអង្គក្រុងខំបន្តិចបន្តួចជឿទេថាមិនមកជាស្រែកមកអែមកអួយនោះហើយបើកាណាបងភៀបឬសំលេងស្រែកមកអែមកអួយរបស់វាហើយនោះប្រកបចិត្តទេថាមនុស្សប្រុសដូចជាគាត់នេះមិនស្ទុះទៅជួយបបអង្អែតនោះហើយក៏ឆ្លៀតឱកាសស្បែកប៉ះស្បែកតើវានឹងទៅជាអីទៅគឺបំផ្ទុះភ្នំភ្លើងអូយភ្នំភ្លើងប្រកាសជាផ្ទុះខ្ចាច់តែម្ដងហើយលាក់នេះឯងពិតជាឆ្លាស់ជាងការគិតរបស់យើងទៅទៀតខ្លួនយ៉ាងនេះអើយអើយរមាត់ណែអើយអូយរមាត់ណែអើយអើយភ្លើងភ្លើងមិនក៏រមាត់យ៉ាងនេះភ្លើងអត់ដឹងទេរមាត់ពេញខ្លួនបងមើលតិចមើលអូយរមាត់ណែមើលបងអែអូយអូយ
បងអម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 បាត់ទ្វារដេកបានយ៉ាងម៉េចទេប្តីមិនទាន់មកដល់ផងនេះបងអមបាត់ទ្វារបន្ទប់ទៅហើយនេះស្អីគេនឹងលាក់នួនផាជប់ស្មាននឹងហើយពួកឯងមិនទាន់ដេកទេហើយពួកឯងរត់មករកស្អីនឹងចុះបងអមមិនឆ្ងល់ទេបាត់ប្តីពីបន្ទប់ហើយបងអមចេះបាត់ទ្វារដេកបានដែរហើយវាតាក់ទងអីជាមួយនឹងពួកឯងទៅបងភៀបគាត់ចេញទៅយកខ្យល់អាកាសនៅខាងក្រៅប្រយ័ត្នតែលបងផ្ដាសាយក្រន់ក្ដៅរងាញ័រញាក់ត្រឡប់មកវិញខោបន្ទប់អ្នកបងមិនបារម្ភទេអីអ្នកបងអមបងអមមិនបារម្ភតែពួកខ្ញុំបារម្ភចំនួនបងអមបានទ្វារបន្ទប់ហើយដើរចេញទៅខាងក្រៅត្រួតពិនិត្យមើលបរិយាកាសជុំវិញនេះបន្តិចទៅខ្ញុំមានអារម្មណ៍ថាមានចំហាយបីសាច់ណាអ្នកបងពួកឯងនេះឈួតមែនតែនហើយក្រៅពីសំដីល្ខោនហើយនៅខាងក្រៅនេះចេះប្រឌិតរឿងប្រោឡើងទៀតណែមើលរឿងចិនឬក៏រឿងស្អីហ្នឹងបានប្រោផ្លែផ្លាច់មកពីណាប្រាយើងមិនកំ pl ែងជាមួយនឹងពួកឯងទេតែដេកតែស្អែកមានការងារត្រូវធ្វើទៀតមែនទេអូយបងអមស្អែកមានការងារធ្វើវាជារឿងរបស់ថ្ងៃស្អែកតែថ្ងៃនេះអ្វីដែលត្រូវធ្វើគឺខ្ញុំចង់នាំបងអមទៅឃើញអ្វីដែលបងអមមិននឹកស្មានដល់ត្រូវហើយបើសិនជាបងអមមិនបានឃើញទេនោះបងអមនឹងយល់ថាពួកខ្ញុំនេះគឺជាបិសាចលើកនេះបិសាចពិតប្រាកដខ្លាចជាទេពអប្សរពេលនោះណាពេលដែលបងអមជុំគ្មានអ្នកណាចាំជូតទឹកភ្នែកគ្មានអ្នកណានៅចាំត្រង់ទឹកភ្នែកដូចជាពួកខ្ញុំនេះពួកឯងនេះកំពុងតែព្យាយាមបង្ការរឿងអីដាក់ភ្លើងទៀតហើយមែនទេអឺឈប់ណាស់បងអមឈប់មើលមកពួកខ្ញុំជាស្រីអាក្រក់ឈប់មើលមកពួកខ្ញុំជាអ្នកបង្កាត់រឿងតែបងអមត្រូវមើលអ្វីដែលជាការពិតជាអ្វីដែលបងអមត្រូវតែដឹងជាអ្វីដែលបងអមត្រូវតែប្រយ័ត្នខ្លួនតែពេលនេះខ្ញុំថាបើបងអមមិនព្រមទៅពេលនេះទេអ្វីវាអាចនឹងហួសពេលហួសគឺហួសពីការស្មានហួសពីការគិតហួសគ្រប់យ៉ាងទាំងអស់ហួសអស់មួយជីវិតរហូតដល់និយាយពាក្យថាហួសហើយលែងឮណាអ្នកបងតោះទៅជាមួយខ្ញុំទៅតាមបងអមនេះទៅណាមកទៅតាមពួកខ្ញុំទៅមើលអ្វីដែលបងត្រូវតែមើលឃើញអូយរមាស់ណាស់រមាស់ពេញខ្លួនអស់ហើយអូយអរមាស់ខ្លាំងណាស់ចាំបងអែឲ្យអ្នកស្គីមណាស់អូយអូរមាស់ខ្លាំងទេបងអមឃើញទេបងអមបងអមបងអមខ្ញុំនិយាយឲ្យបងអមថាកណ្ដាលយកបែបនេះបងអមអាចនឹងបិទទ្វារបន្ទប់ឲ្យបងភៀបដើរមកយកខ្យល់អាកាសប៉ុន្តែខ្យល់អាកាសចេញពីបន្ទប់ខ្លះវាស្រូបទាញយកបងភៀបឲ្យមកចូលបានបងអមឃើញទេជឿអ្វីដែលខ្ញុំនិយាយទេណែកុំនិយាយព្រៀបណាស់គឺបងបានលឺសម្ដែងភ្លើងនាងស្រីថាលបខ្លួនច្បាស់ហើយស្រីមាយាក៏ល្បិចវាប្រកាសជួយធ្ងន់រន្ទឺឲ្យមនុស្សប្រុសចាប់អារម្មណ៍នឹងវាមនុស្សល្អដូចជាបងភៀបនេះណាខ្ញុំជឿជាក់ថាបងភៀបស្មោះត្រង់នឹងបងអមតែនៅពេលដែលប៉ះជាមួយនឹងស្រីសម្បុរល្បិចកាន់មាយាដូចជានឹងភ្លើងនេះមនុស្សប្រុសឯណាទៅដែលទប់ចិត្តឈ្នះនោះបងអមម៉ែខ្ញុំថាបងអមក៏មិនទោសបងភៀបអីគឺគួរតែបន្តនឹងភ្លើងចង្រៃនេះតែម្នាក់ទៅបានណីបងអមមិនដឹងវាចេញទៅនៅពេលនេះក៏មិនយឺតពេកដែរអត់ទេបងអមពាក្យថាអត់ទេនៅលើបបោមាត់វានេះគឺដូចជាផ្លាក់សរសេរបញ្ជាក់ថាខ្ញុំនេះហើយគឺជាស្រីយកប្តីគេភ្លើងកាត់អីហ្នឹងបងអមខ្ញុំរមាស់ពេញខ្លួនអស់ហើយណាបងអមជួយខ្ញុំផងបងអមខ្ញុំរមាស់ណាអ
្លាប់ហើយហេតុអីក៏មានសម្បងអង្ក្រងហានខាតនៅលើពូករបស់ភ្លើងចឹងនេះអញ្ចឹងតើបានជាបងដាក់កាត់បន្ទប់របស់ភ្លើងបងលឺសម្ដែងភ្លើងស្រែកយំភ្លើងមិនគុំព្រមប្រាប់បងអញ្ចឹងភ្លើងបាក់បន្ទប់ហើយសម្រាប់ឲ្យស្រួលខ្លួនតែបងអូមខ្ញុំសុំទោសណាបងអូមឲ្យខ្ញុំសុំទោសណាភ្លើងមិនខុសទេធ្វើការផ្ទះពេញមួយថ្ងៃអ្នកត្រូវការបូការីស្វេតបូការីធ្វើដំណើរនឹងលេងកីឡាអ្នកត្រូវការបូការីស្វេតបូការីធ្វើការនៃហត់ក៏ត្រូវការបូការីស្វេតបូការីបំពេញការងារប្រចាំថ្ងៃរៀងខែបាត់បង់ជាតិទឹកនិងអីចឹងបូការីស្វេតមិនត្រឹមតែបំពេញជាតិទឹកតែជួយទៅបង្កប់អីចឹងដើម្បីប្រទូនរាងកាយជាថ្មីក្រៅពីកែងក៏ត្រូវការបូការីជ្រើសរើសទឹកពិសាជាថ្មីហើយសេចក្ដីបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតបើសិនអ្នកផ្ដាសាយញ៉ាំប្រខូលផ្ដាសាយឆាប់ជាហើយបើអ្នកឈឺក្បាលឥឡូវនេះយើងមានប្រខូលបំបត្តិការឈឺចាប់ឆាប់រហ័សនិងពូកែស័ក្តិសិទ្ធសម្រាប់ការព្យាបាលឈឺក្បាលវ៉ាវលោកដៃលេខ1ហូអលឿនមកមកគូបូតា DC 105មិចថ្មីរបស់ខ្ញុំឯងអូហូអញ្ចឹងតាបានប្រើតគូបូតានឹងហើយគូបូតាលក់ដាច់លេខ1ព្រោះវាធន់សម្រាប់ការងារបានលឿនគ្រឿងបន្លាស់សមនឹងតម្លៃសេវាកម្មទាន់ចិត្តឥឡូវឡើងមកហើយឯខ្លាចជាម្ចាស់បានយ៉ាងងាយទៀតម៉ាស៊ីនច្រូតស្រូវគូបូតាថ្មីលក់ដាច់លេខ1នៅកម្ពុជាបងប្រុសឈ្មោះឯណាបងឈ្មោះចម្រើនតរោបំណងប្រាថ្នាដ៏ធំបំផុតក្នុងជីវិតរបស់បងគឺជាអ្វីពេញដីនឹងធ្វើផ្ទះនៅបងលេខកូដគឺលេខ2674អបអរសាទរចា៎នៅពេលនេះសូមអបអរសាទរដល់សុភ័យប្រាក់លានថ្មីស្លាងរបស់តាមបេតង​លេខ1អ៊ីជីតានទទួលបានទឹកប្រាក់100លានរៀលអបអរសាទរអរគុណក្រុមហ៊ុនអ៊ីជីតានទៅឲ្យអតិជនគាំទ្រច្រើនច្រើនងាយងាយដែលក្រុមលោកអ្នកទិញតែបន្តអ៊ីជីតានគ្រប់ពណ៌គ្រប់រសជាតិដែលមានលក់នៅលើទីផ្សារក្បែរដៃលោកអ្នកហើយជាពិសេសមុននឹងទិញសូមកុំភ្លេចណាពិនិត្យមើលអក្សរខ្មែរនៅលើសម្បកដបជាសម្គាល់ហើយរង្វាន់របស់យើងរួមមានទឹកប្រាក់100លានរៀល50រង្វាន់ម៉ូតូស្កូពី i 50គ្រឿងទូរស័ព្ទ iPhone X 50គ្រឿងរួមជាមួយនឹងតែបន្តលេខ1អ៊ីជីតានរាប់លានរង្វាន់ថែមទៀតផងអ៊ីជីតានចែកពិតចែកលឿនចែកដល់ផ្ទះរបស់អ្នកគម្របអ៊ីជីតានផ្លាស់ប្ដូរជីវិតរបស់លោកអ្នកជំរាបសួរខ្ញុំឈ្មោះចម្រើនផលយ៉ាងម៉េចដែរលោកដាច់ទេណាមិញដាច់តើអូនអរគុណច្រើននៅពេលនេះសូមប្រកល់នៅរង្វាន់លើកទឹកចិត្តដល់អ្នកលក់ដែលមានអតិថិជនត្រូវនៅរង្វាន់ទឹកប្រាក់100លានរៀលគឺទូរស័ព្ទ iPhone 1គ្រឿងអរគុណហើយជាពិសេសកុំភ្លេចណាចុច like និង share Facebook page ផ្លូវការរបស់តាមតុកលេខ1 Ichitan ដើម្បីទទួលបានព័ត៌មានលម្អិតជាបន្តទៀត Ichitan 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 ប៉ូការីស្វេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្វេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងខ្ញុំទទួលស្គាល់ថាខ្ញុំពិតជាខុសដែលកាច់សបុកអង្ក្រងនិងខ្ញាយមកដាក់នៅលើពុករបស់នាងភ្លើងប៉ុន្តែខ្ញុំមិនយល់ថាវាជាកំហុសទាំងស្រុង 100% នោះទេវាគ្រាន់តែជាការបង្កើតនុយដើម្បីតែឲ្យមនុស្សប្រុសវាបង្ហាញរឹកពីនិងកន្ទុយចង្ក្រងរបស់វាចាញ់តែប៉ុណ្ណោះឯងណាបងអមមែនហើយបើសិនជាវាជាមនុស្សល្អមែនវាក៏មិនបានបើកទ្វារឲ្យបងភៀបចូលមកអេក្នុងឲ្យវាដែរហើយបើវាជាមនុស្សល្អមែនវាមិននៅស្ងៀមនៅក្នុងបន្ទប់តែពីរនាក់ជាមួយនឹងបងភៀបនោះហើយបើវាជាមនុស្សល្អមែនម៉េចក៏វាមិនរត់ទៅរកបងអំទេបងអំពួកខ្ញុំព្រមទទួលកំហុសតែការធ្វើខំម្ដងនេះ
គឺព្រោះតែស្រឡាញ់ការពារគ្រប់យ៉ាងក៏ព្រោះតែបងអំប៉ុណ្ណោះបិទមាត់របស់ពួកឯងទៅពួកឯងទាំង3នាក់គឺដូចជាប្អូនស្រីរបស់បងដូចគ្នាតែបងមិនបានអប់រំឲ្យពួកឯងនេះធ្វើបាបអ្នកដទៃព្យាយាមចាប់កំហុសអ្នកដទៃព្យាយាមជន់ពលិចអ្នកដទៃបែបនេះទេបើឯងចង់ធ្វើជាប្អូនស្រីរបស់យើងនៅទីនេះតទៅទៀតឯងគួរតែកែការគិតកែអត្តចរិតរបស់ពួកឯងចេញបងមិនបានព្យាយាមឲ្យឯងចូលចិត្តឬក៏ស្រឡាញ់ភ្លើងទេតែឯងក៏មិនគួរស្អប់គេទាំងដែរមិនដែរមានរឿងអីនឹងគ្នាពីមុនមកនោះទេមនុស្សអាក្រក់ណាស់នៅពេលដែលប៉ះជាមួយនឹងពួកខ្ញុំសារជាតិនិងនិស័យវាក៏ផុសចេញមកនៅលើមុខឲ្យខ្ញុំស្អប់ដោយស្វ័យប្រវត្តិដោយមិនចាំបាច់ស្គាល់គ្នាពីមុនឬក៏ស្គាល់គ្នានោះទេបងអមបងប្រាប់បងនិយាយអីក៏ពួកឯងស្ដាប់លែងចូលហើយមែនទេនេះពួកឯងនៅមិនទាន់មានស្មារតីភ្ញាក់រលឹកថាគូកែកំហុសនិងលុបលាងទោសកំហុសខ្លួនឯងដោយរបៀបណាទេនៅមានរឹកពីហ៊ានមកនិយាយពាក្យសម្ដីទាំងអស់នេះចេញមកទៀតបញ្ញាប់សុំទោសភ្លើងភ្លាមទេខ្ញុំមិនខុសខ្ញុំបានធ្វើនៅអ្វីដែលគួរធ្វើធ្វើដើម្បីបង្ហាញមុខមាត់ពិតរបស់វាខ្ញុំមានរឿងអីត្រូវតែសុំទោសវានោះបងអមត្រឹមយកខ្ញែនិងសំបុកអង្ក្រងដាក់ឲ្យវាប៉ុណ្ណឹងវាជារឿងស្រាលពេកទៅហើយបើពួកឯងមិនសុំទោសភ្លើងទេស្អែកនេះពួកឯងក៏ចាក់ចេញពីទីនេះដែរមនុស្សដែលនៅទីនេះគឺត្រូវតែចេះស្រឡាញ់គ្នាមនុស្សដែលនៅទីនេះមិនមែនមានចិត្តនន្ទាឈ្នានីគ្នានោះទេហើយបើធ្វើខុសហើយមិនព្រមកែខ្លួនទេក៏មិនចាំបាច់នៅទីនេះទៀតដែរសំតោខ្ញុំសំតោខ្ញុំសំតោគឺពួកយើងសំតោគឺពួកយើងសំតោវាត្រឹមតែជាការយល់ច្រឡំតែប៉ុណ្ណោះកុំឲ្យរឿងយល់ច្រឡំនេះវាមកប៉ះទង្គិចដល់ផ្លូវចិត្តនិងការគិតរបស់ឯងឯណាភ្លើងបងអមបងអមមិនជឿនៅអ្វីដែលគេនិយាយទេមែនទេបងមិនជឿទេព្រោះបងដឹងថាឯងជាមនុស្សបែបណាបងអមហេតុអីបងអមជឿជាក់លើខ្ញុំខ្លាំងយ៉ាងនេះបើបងមិនជឿលើឯងតើឲ្យអ្នកណាជឿលើឯងទេក្រែងឯងប្រាប់ថាឯងគ្មានបងស្រីទេពេលនេះយើងជាបងប្អូនស្រីនឹងគ្នាក្នុងនាមបងជាបងស្រីយ៉ាងណាបងត្រូវតែជឿលើប្អូនស្រីនៅឲ្យស្ងៀមទៅណាចាំបងលៀបឲ្យបន្តិចទៀតទៅពួកគេគង់តែស្គាល់ចិត្តឯងហើយនឹងដឹងថាឯងជាមនុស្សបែបណាណាភ្លើងអញ្ចឹងហើយឯងកុំតែប្រកាន់ទោសបីអីនឹងគេណាមនុស្សយើងមានការគិតនិងនិស័យខុសគ្នាអញ្ចឹងហើយទើបមានអ្នកខ្លះគេចូលចិត្តយើងនិងមិនចូលចិត្តយើងសំខាន់យើងកុំតែគិតអីអាក្រក់តបតជាមួយគេវិញរឿងគឺវាចប់ហើយចាំបងអមខ្ញុំនឹងធ្វើតាមបងអមគ្រប់យ៉ាងទាំងអស់តាមតែការជឿជាក់របស់បងអមនៅតែជឿមកលើខ្ញុំមិនប្រែមិនថាខ្ញុំជួបរឿងអីទេខ្ញុំនៅតែមានសង្ឃឹមក្នុងការរត់ត្រឹ
ំបានលើការជឿជាក់ត្រឹមទទួលបានភាពកក់ក្ដៅហើយនឹងទទួលបានក្ដីស្រឡាញ់ថ្នាក់ថ្នមពីបងអមគឺខ្ញុំពេញចិត្តហើយខ្ញុំមិនត្រូវការអ្វីទៀតទេបងអមជឿបងណាភ្លើងបន្តិចទីពួកគេនឹងចូលចិត្តអញវិញហើយបងអមมันសំខាន់ទេបងអមគេចូលចិត្តខ្ញុំឬក៏មិនចូលចិត្តនោះខ្ញុំនៅតែរីករាយប្រឈមគ្រប់រឿងយ៉ាងហោចណាស់ខ្ញុំក៏បានដឹងថានៅមានមនុស្សដែលតែងតែចាំផ្ដល់កម្លាំងចិត្តនិងជឿជាក់ចំពោះខ្ញុំរហូតបងអូបងគឺជាបងស្រីម្នាក់គត់ក្នុងចិត្តនេះរបស់ខ្ញុំហេតុអីក៏បងមិនមែនជាបងស្រីបង្កើតរបស់ខ្ញុំខ្ញុំស្រឡាញ់បងអមខ្លាំងណាស់បងអមបងអមល្អពេកហើយពាក្យថាពេកវានឹងធ្វើឲ្យយើងឈឺចាប់ពាក្យថាពេកវានឹងធ្វើឲ្យយើងស្ដាយក្រោយណាបងអមថ្ងៃនេះបងអមព្រោះតែវាធ្វើឲ្យពួកខ្ញុំសុំទោសវាទាំងដែលបងអមមិនដឹងពីជំរឿចិត្តពិតប្រកបរបស់ខ្ញុំលេបងអមខ្ញុំមិនខឹងនឹងបងអមទេតែបងអមត្រូវតែជឿខ្ញុំថាពួកខ្ញុំស្រឡាញ់បងអមគោរពបងអមច្រើនលើកហើយដែលខ្ញុំបានឃើញឃើញវាព្យាយាមឲ្យដៃបងភៀបឲ្យភ្នែកបងភៀបការពិតបងភៀបមិនធ្លាប់មានប្រវត្តិក្បត់បងអមទេតែពួកខ្ញុំបានឃើញដល់ផ្ទាល់ភ្នែកឃើញបងភៀបបានព្យាយាមចាយចង់វាពួកខ្ញុំទ្រាំមិនបានទេការដែលមនុស្សដែលខ្ញុំគ្រប់នេះនឹងត្រូវបែកបាក់សុភមង្គលនោះហើយបើខ្ញុំបានដឹងហើយខ្ញុំមិនព្រមជួយឆ្អាមិនព្រមជួយអ្វីដល់បងអមសោះតែខ្ញុំនឹងសំជាមនុស្សដែលត្រូវបានបងអមម្ដងម្ដានឹងផ្ដល់ការប្រណីមេត្តាកាលពីមុនមកនោះតើវាសំដាយទេប្តីរបស់បងអមធ្លាប់តែជាមនុស្សប្រុសម្នាក់ដែលស្មោះត្រង់នឹងបងអមតែថ្ងៃនេះបែរជាចេះយកភ្នែកទៅលួចមើលស្រីផ្សេងអើយខ្ញុំជឿពស់ណាស់ម៉ានេះបណ្ដាលមកពីមេរោគដែលមើលមិនឃើញបង្កតែជាជំងឺវាឆ្លងពីដៃទៅមាត់ហើយបង្កជាមេរោគឆ្លងសូមផ្ដល់មកប្រើឡាយបយថ្មីដែលអាចការពារកម្ពស់សារអ្នកពីមេរោគយ៉ាងមានប្រសិទ្ធភាពសូមសាកល្បងឡាយបយថ្មីឥឡូវនេះជាមួយការថែមជើងថ្នាំដល់ថ្មីស៊ីណោដោយឥតគិតថ្លៃកម្មវិធីកោឈ្នះ $40,000រៀងរាល់ថ្ងៃរស់ស្រាប៊ីលីអូបានរកឃើញអ្នកឈ្នះរង្វាន់ធំហើយបងចាក់ត្រូវរង្វាន់$10,000ពីសារប៊ីលីអូមែនទេបាទខ្ញុំហ្នឹងហើយតោះបងយករង្វាន់នេះជារង្វាន់$10,000របស់បងជាបន្ទាប់អាចរូបអ្នកស្រាប៊ីលីអូនៅតែបន្តចែករង្វាន់លុយសុទ្ធជាច្រើនទៀតបាទស្រវឹងសុំកុំបាក់បោអូយអញ្ចាញ់ធ្វើញខ្ញុំអញ្ចាញ់ធ្វើញមានបញ្ហាមែនទេអ្នកត្រូវប្រើរូបមន្តប្រទាលជាមួយខកកែតសល់ហបលមានអបសកម្មចម្រាញ់ពីប្រទាលធម្មជាតិ 100% ខកកែតសល់ហបលដើម្បីអញ្ចាញ់នឹងធ្វើញមានសុខភាពល្អទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេប៉ូការីស្ពេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនប៉ូការីស្ពេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនៅបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេប៉ូការីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងខ្ញុំឯណាទៅទ្រាំមើលបងស្រីរបស់ខ្លួនឯងខូចចិត្តទៅថ្ងៃមុខនោះលះអាអញនេះល្អនឹងបងទទួលដឹងប៉ុន្តែភ្លើងក៏គេល្អដែរបងភាពណាគាត់មិនដែរគិតអីចំពោះភ្លើងនោះទេ
បងអមច្បាស់កម្រិតណាទៅបងអមនៅក្នុងចិត្តបងភៀបមែនទេបងមិនបាននៅក្នុងចិត្តរបស់ប្តីបងទេតែជាប្តីប្រពន្ធបារវល់តែសង្ស័យនឹងគ្នាធ្វើម៉េចនឹងរស់នៅជាមួយគ្នាបានទៅបងមិនចាំបាច់សង្ស័យទេតែបងត្រូវចេះការពារបងជឿខ្ញុំទៅណាបើបងមិនដោយឲ្យនាងផ្លឹងនៅទីនេះបន្តទៀតប្តីប្រពន្ធបងនឹងបែកបាក់គ្នាបងមិនគិតបែបនេះទេបើគិតបែបនេះជីវិតយើងនឹងលែងមានក្តីសុខហើយហើយបើបងចេះតែគិតបែបនេះធ្វើម៉េចនឹងបងបណ្ដោះបណ្ដាលពួកឯងបានទេពួកខ្ញុំខុសគ្នាណាស់បងអមពួកខ្ញុំមានប្តីមានប្តីយ៉ាងម៉េចហើយមិនមានប្តីវាយ៉ាងម៉េចមនុស្សណាតែកាលណាព្យាយាមគិតអាក្រក់ទោះបីជាគេមានឬក៏មិនមានប្តីក៏គិតបានដូចតែគ្នានឹងលះឈប់គិតហើយក៏ឈប់ព្យាយាមធ្វើអ្វីប្តីផ្ដាដាក់ភ្លើងទៀតណាបងដឹងថាឯងចង់ឲ្យបងល្អប៉ុន្តែភ្លើងក៏គេជាមនុស្សល្អដែរគេកំសត់មកគួរអាណិតពេកហើយពេលនេះគេត្រូវការកម្លាំងចិត្តពីមនុស្សនៅជុំវិញខ្លួនបងអមច្បាស់ទេថានាងស្រីម្នាក់នោះវាមិនបានសម្ដែងល្ខោនតាក់ទាញចំណាប់អារម្មណ៍បងមិនច្បាស់ទេតែបងជឿលើភ្នែករបស់បងភ្នែករបស់បងអមក៏អាចមើលឃើញអ្វីខុសក៏ថាបានបើវាខុសអស់វាខុសទឹកចុះចាត់ទុកថាជាបាត់ពិសោធន៍ជីវិតទេបងអមនេះខ្ញុំមិនដឹងជានិយាយស្អីជាមួយនឹងបងអមទៀតទេបើបងយល់ថាចង់បានបាត់ពិសោធន៍បែបនេះបងចាំតែមើលតែអញ្ចឹងណែប្រយ័ត្នភ្លើងគឺខ្ញុំមកបេះផ្កាហើយស្រាប់តែរអិលចឹងដួលណាបងអមចៃដន្យបងភៀបក៏មកត្រូវពីក្រៅមែនទេបងភៀបហេតុអីក៏ដើរមកកន្លែងផ្កាឈូកខ្ញុំមិនដែលដឹងថាបងចូលចិត្តផ្កានោះទេអឺនេះជារឿងចៃដន្យទេហើយបងគិតថាថ្ងៃនេះគឺជាថ្ងៃសិលបងគិតថាមកកាច់ផ្កាហើយយកទៅឲ្យអូនបើជាចេតនាបរិសុទ្ធនោះមិនអីទេនៅទីនេះកុំបង្កើតរឿងឲ្យអ្នកដទៃគេមើលមកមនុស្សផ្សេងទៀតក្នុងរូបភាពអាក្រក់ក្មេងគ្នាមិនដឹងអីទេយើងជាមនុស្សចាស់យើងព្យាយាមទុកលំដាប់ឲ្យខ្លួនដើម្បីឲ្យក្មេងគេគោរពអមហើយអូននិយាយស្អីផ្លែៗម្ល៉េះបងស្រាប់អត់យល់ទេនេះរស់នៅជាមួយគ្នារាប់ឆ្នាំហើយបងមិនយល់ទេត្រឹមភាសាប៉ុណ្ណឹងបើបងមិនយកទៅគិតបងនឹងមិនយល់តែបើសិនជាបងចង់យល់នោះដូចជាមិនពិបាកទេក្រែងបងថាកែផ្កាឈូកយំឲ្យអូននេះមែនហើយអញ្ចឹងបងកែបន្តទៀតទៅលើឡានទៅជួបបងនៅបន្ទប់បងមានរឿងចង់និយាយជាមួយ
ចាបងអូនที่ตันคลายรุมเพิบรีจีรีออกจ้าจิ๋วยสำเร็จโฮสบายขนมกัมวิธีดนตรีอีชีตันกับผู้ดาราจำเรียงหลับไปละใบหนึ่งนัดชกเนื้อเวทีคาไตมวยหนึ่งคลายชื่อจำในจักรคบไม่เหยาะระบาดตัวเสนกชนหายหอมอมจิ๋วยสบายจะรอมคลายคลายโซปีเซปีเซประจำกัมวิธีในเฟซบันทัวสนากัมวิธีดนตรีอีชีตันขนมสัปดาห์นี้จูบจิ๋วยลูกเป็ดธนาจักรยานสวัสดีธีริกาลูกยุทธนิสัยกัญญายายาร่มเจอัลลอนโซทะเบียนรถไก่สายจับปีมังรับมวยหนึ่งสามสับนิติเปิดโตเตยอุปทอมดาวกุมรบอีชิตันพลัดโดชีวิตโรบอเนียคาราบาลติดต่อที่ดอกโอจ้าตึกตรวจเชื้อการมีลบกำเป่าตอนในสุขภิบโดกคลั่งคลาตุลาเสียงผิวตราตะเป็ดช่วยบ้านวิบเตะเกาะกระดาษแตงครัวซาขนำดอกทมิงอสุดบรันดอกบุกหูกาชูปีวันโดดชราญสันพักสันพอบมีเตรคอสัญญามากดคืนนี้ขอสาบเอาขอสาบขอสาบเต้กำที่เกี่ยวรอมุมโฮนี่ไอ้จะขึ้นรถสามไปจะมันไฟโอ้คืนนี้ต่อฮะคืนนี้รอมุมโฮช่างต่อยืมมินไปสกัดกามโน้มเนี่ยจะรอมุมโฮช่างกรุบตีกันหลายยืมลงพลุมันชกยืมเราลงเนี่ยจะสกอตตีตังมุมโฮช่างไข่ไฟชุดนี้น้องกรรมวิธียามีมิชชั่นหรือกรรมวิธีเปิดกรรมเชิญชมให้เ
យលាទីយកវិញទៀតបើជួអត់អន់អស់គ្នានេះមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង11ដល់ម៉ោង12ថ្ងៃត្រង់លើកញ្ចក់ទូរទស្សន៍ Bayon ឧបត្ថម្ភធំដោយសាប៊ូលាងចានស្អាតខាប់ពពុះច្រើនលាងជម្រះបានស្អាតល្អនិងកម្ចាត់បាក់តេរីបាន 99.9% ផ្សំពីផ្លែក្រូចនិងប្រទាលកន្ទុយក្រពើមានក្លិនក្រអូបមិនធ្វើឲ្យប៉ះពាល់ដល់ស្បែកដៃសាប៊ូលាងចានស្អាតប្រើបច្ចេកវិទ្យានិងរូបមន្តពីប្រទេសកូរ៉េនិងទទួលបានវិញ្ញាបនបត្រ ISO 9001:2015គុណភាពសុវត្ថិភាពនិងការសន្សំសំចៃសូមជ្រើសសាប៊ូលាងចានស្អាតសហការឧបត្ថម្ភដោយសប្បកម្មរ៉ារីផលិតផលខ្មែររសជាតិខ្មែរមោទនភាពស្នាដៃកូនខ្មែរសុយស្គីនិចម្ដាយថ្មីរៀងសង្ហាតូចច្រឡឹងងាយស្រួលបញ្ឆេះជាមួយនឹងបច្ចេកវិទ្យាកាន់តែអស្ចារ្យសប្ដាហ៍នេះកម្មវិធីដំណើរនេះបានឈានចូលរបៀបដាច់ព្រោះហើយឆ្លងកាត់ការប្រកួតប្រជែងដ៏សុខស្បាយអស់រយៈពេលជាច្រើនសប្ដាហ៍មកដល់ពេលនេះបេក្ខជនជើងខ្លាំង3រូបបានឈានចូលមកដល់រយៈដាច់ព្រោះតាមដែលបានខ្លាយជាម្ចាស់ពានដំណើរនេះរដូវកាលទី1នេះអ្នកស្គាល់ទាំងអស់គ្នានឹងបានស្ដាប់បទចម្រៀងនិពន្ធថ្មីដែលបេក្ខជនបានកែតម្រូវយកមកប្រកួតនៅលើវេទិការបស់យើងទៅតាម style របស់ពួកគេ Country Style មនីរីគឺជាបេក្ខជនម្នាក់ដែលមានបទពិសោធន៍ក្នុងវិស័យចម្រៀងឆ្នើមឆ្នាំទាំងសំឡេងការស្រែកនិងការដាក់មនោចេតនាគឺគាត់ធ្វើបានយ៉ាងល្អខ្ញុំជឿជាក់ថាគាត់នឹងធ្វើបានកាន់តែល្អនៅវគ្គផ្ដាច់រត់នេះខ្ញុំបងតែងគូសួងទេវតាសូមលោកប្រទានស្នា Top Styleអូស្ទីនមានសមត្ថភាពខ្ពស់ក្នុងការប្រើប្រាស់សម្លេងនិងបញ្ចូលមនោសញ្ចេតនាសម្រាប់អូស្ទីនមិនថាបទចម្រៀងពួកយើងធ្វើឲ្យគាត់ជាបែបណាក៏ដោយគឺគាត់ធ្វើបានល្អទាំងអស់ Acoustic Style ទឹកដមសម្លេងនិងការសម្ដែងរបស់កូតានឹងធ្វើឲ្យទស្សនិកជនប្លែកអារម្មណ៍ពួកខ្ញុំនឹងខំប្រឹងឲ្យអស់ពីលទ្ធភាពដើម្បីនិពន្ធបទចម្រៀងថ្មីនេះឲ្យស្រីកូតាសម្ដែងបានជា The Melody ខ្ញុំបាទមាសលីរីកបាទពីបាយកជនស្ថិតនៅក្នុងក្រុម Country Style ខ្ញុំបានត្រៀមខ្លួនរួចស្រេចសម្រាប់បទនេះថ្មីរបស់ខ្ញុំដើម្បីយកទៅប្រកួតប្រជែងនៅក្នុងកម្មវិធីទាំងអស់ចាមួយនេះនេះខ្ញុំអ៊ំសេកតាដែលស្ថិតនៅក្រុម Country Style ខ្ញុំមានចិត្តសម្លេងដល់សង្គមមួយនេះឆក់យកបេះដូងពុកម៉ែបងប្អូនឲ្យផ្ញើសារគ្រប់គ្រងរួមខ្ញុំកាន់ពេញដល់ Melody ឲ្យបានខ្ញុំបាទ Austin ដែលស្ថិតនៅក្នុងក្រុម Pop Style មកទូជាបាយកជនរីកនិងបាយខានរីកូតាប៉ិតជំនាញសមត្ថភាពខ្លាំងមែនក៏ប៉ុន្តែខ្ញុំបាទនឹងខិតខំប្រឹងប្រែងដើម្បីយកជ័យលើកនេះបាទទស្សនវិជ្ជាទាំងអស់គ្នាលោកអ្នកឃើញចំណាក់កំណត់ចូលវាសនារបស់ពួកគាត់សូមផ្ញើសារគ្រប់គ្រងបាយកជនឬបាយកម្រីណាមួយដែលលោកអ្នកមានចិត្តដែលគ្រាន់តែចូលទៅក្នុង Rai Music វិលីកូនបាយកជនរបស់ខ្ញុំតាមការលេខ8883ឬទូរស័ព្ទតាមការលេខ1883ហៅស្ថាបការណែនាំសម្រាប់តែប្រព័ន្ធ Smart Music ខាងតែប៉ុណ្ណោះប្រចាំក្នុងដំណើរការទៅនេះក៏បានជួបគ្នាយកយកស្ថាបជាជ័យឧបធម្មវិញមុខដោយអារាមាទីតោះស្កអស់ចាThank you.